ូនពិតជាអាត្មាចុះមកគ្រាន់តែក្តីប្រាថ្នារបស់ឪពុកម្តាយដែលចង់ឲ្យកូនល្អក៏កូនមិនអាចធ្វើបានឲ្យកូនសុំទូផងកូនខោអើយម៉ែលេលើលប់ឡាតបែណាំងដងខាងណែគេគ្រប់គ្នាស្វាស្វែងសឹកសាខ្ញុំគិតសាឡាឡូឡាលេឡាលទ្ធផលស្លេកស្លាំងស្លក់ស្លុតបាក់ពោះក្រហេតឆោតបិចក្រហមធ្លាក់បាក់ដុបអាណាគត់រលីរលត់ដឹងខ្លួនខំដឹងមានកំហុសតែខ្ទាំគេឈ្មោះពូចពំត្រកូលគេជាប់ព្រៀតខ្ញុំវិញនោះជាប់សញ្ញាបាត់ធ្លាក់ខ្មាំង